ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាមិនចាំបាច់កុំចេញពីផ្ទះថ្ងៃនេះកម្ពុជារកឃើញបាទករណីអ្នកបាត់បង់ជីវិតឡើងលើសពាន់អ្នកហើយបាទខណៈគ្រាន់តែថ្ងៃនេះមួយបាទមានអ្នកបាត់បង់ជីវិតច្រើនណាស់បាទមិនធ្លាប់មានក្នុងរយៈពេល2ឆ្នាំមកនេះបាទក្រសួងសុខាភិបាលនៅព្រឹកថ្ងៃទី15ខែកក្កដាឆ្នាំ2021នេះបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លង COVID-19 ថ្មីចំនួន996អ្នកបន្ថែមទៀតក្នុងនោះមាន829ករណីគឺជាករណីសហគមន៍ក្នុងព្រឹត្តិការណ៍20កុម្ភៈខណៈអ្នកជំងឺចំនួន813អ្នកបានជាសះស្បើយនិងអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យបាទគិតត្រឹមព្រឹកថ្ងៃទី15ខែកក្កដាឆ្នាំ2021នៅកម្ពុជាមានអ្នកឆ្លងសរុបបាទចំនួន64611អ្នកអ្នកជាសះស្បើយចំនួន56178អ្នកបាទអ្នកស្លាប់គឺ1025អ្នកបាទបូកនឹងថ្ងៃនេះគឺ39អ្នកបាទអញ្ចឹងអ្នកបាត់បង់ជីវិតក្នុងថ្ងៃនេះបាទគឺកើនឡើងច្រើនមែនតើបាទដល់ទៅ39អ្នកឯណោះបាទបាទអញ្ចឹងសូមពុកម៉ែបងប្អូនបាទមានការប្រុងប្រយ័ត្នពោះបាទហើយអនុវត្តនៅវិធានការរបស់ក្រសួងសុខាភិបាលឲ្យបានខ្ជាប់ខ្ជួនបាទបាទអរគុណចំពោះការតាមដានទស្សនៈរបស់ប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ក៏សូមជួយចុច Like Share ចុច Subscribe សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមគោរពលា